ហោរាសាស្ត្រឆ្នាំទាំង12ប្រចាំថ្ងៃអង្គារទី22ខែតុលាឆ្នាំ2024ឆ្នាំជូតឆ្នាំជូតរាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកទោះពុំសូវល្អប៉ុន្មានក្តីប៉ុន្តែបើចេះខិតខំព្យាយាមក្នុងកិច្ចការងារបន្តិចទៅជាការប្រពៃបំផុតការប្រកបការងារលោកអ្នកមិនគួរបង្កទំនាស់ជាមួយក្រុមមនុស្សក្បែរខ្លួនទេព្រោះថាផលអាក្រក់នោះក៏មានច្រើនជាងល្អដូចនេះបើចេះធ្វើកើធ្វើថ្លង់ខ្លះទៅរឿងរាវអាក្រក់មិនងាយកើតមានអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកមានការខិតខំហើយរវះរវែងក្នុងមុខតំណែងខ្លះក៏អាចរកផលចំណូលចូលធូរក្រន់ស្រណុកចិត្តពីឯបញ្ហាសក្តីស្នេហាកំឡោះក្រមុំមានភាពសុខដុមល្អតែយ៉ាងណាភាពប្រចាយប្រចាំនៅតែលុកលុយនៅឡើយឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីក្នុងថ្ងៃនេះខ្ពស់ត្រដែតការរស់នៅថ្ងៃនេះមានភាពសុខដុមគួរសមហើយបើចង់ពឹងពាក់អ្នកដទៃឃើញថាក៏តែសម្រាប់ជោគជ័យភាកច្រើនត្រឡប់មកវិញការប្រកបការងាររបស់លោកអ្នកធ្វើអ្វីក៏ដោយមានជោគមានជ័យហើយតែងហុចផ្លែផ្កាមកវិញដូចជាទីពេញចិត្តអ្នកប្រកបរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយឃើញថាការរកផលកម្រៃមានហូរចូលខ្លះខ្លះផងហើយបើលោកអ្នកចង់បើកធ្វើចំនួនតូចធំតែងមានការចម្រើនលូតលាស់ទៅមុខជានិច្ចរីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំកំពុងមានភាពស្រស់ស្រាយនិងផ្អែមល្ហែមចំពោះគ្នាយ៉ាងប្រពៃឆ្នាំខាលឆ្នាំខាលរាសីក្នុងថ្ងៃនេះគឺស្រកចុះការរស់នៅកើតមានភាពប្រទាំងប្រទឹសនិងរឿងរ៉ាវមិនល្អចូលយាយីច្រើននៅថ្ងៃនេះលោកអ្នកធ្វើអ្វីមិនត្រូវសំខាន់ពេកនិងមានការប្រយ័ត្នប្រយែងទើបមិនមានបញ្ហាអាក្រក់ចោតឡើងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះលៀបហេងធំធំច្រើនបោលហួសមិនចាប់ពុំសូវជាប់ទេតែលៀបតូចតាចមានហូរចូលហូរហាយក្រន់បំពេញបំពង់ផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំកើតមានការប្រទាំងប្រទឹសព្រោះតែការចង់ចាញ់ឈ្នះគ្នានិងការប្រកែកប្រកាន់ច្រើនរៀងរៀងខ្លួនងាកមកឆ្នាំថោះវិញឆ្នាំថោះរាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមថ្ងៃនេះការធ្វើដំណើរចេញក្រៅផ្ទះលោកអ្នកមានក្រុមមនុស្សបៀតបៀនយាយីច្រើនដូច្នេះគួរប្រយ័ត្នប្រយែងការប្រកបការងារឃើញថាដំណើរជីវិតរបស់លោកអ្នកស្ថិតលើកំណាត់ផ្លូវរដេបរដប់និងប្រទាំងប្រទឹកច្រើនហើយតើតែចេះប្រយ័ត្នប្រយែងក្រុមមនុស្សបន្តិចទើបគ្មានបញ្ហាអាក្រក់អ្វីយាយីកើតអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទីចិត្តទីឆ្ងាយការរកផលកម្រៃមានភាពធូរស្បើយជាងមុនដោយលោកអ្នកអាចរកប្រាក់ចំណូលគ្រាន់ចិញ្ចឹមឆ្នាំបាយអញ្ចឹងដែររីឯបញ្ហាស្នេហាប្រុសស្រីមានភាពស្រស់ស្រាយព្រោះតែម្នាក់ៗមានការយកចិត្តទុកដាក់ចំពោះគ្នាគ្រាន់បើជាងមុនឆ្នាំរោងឆ្នាំរោងរាសីថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានការរីកលូតលាស់ទៅមុខសន្សឹមសន្សឹមប៉ុន្តែយ៉ាងណាបញ្ហារកម្មផ្លូវចិត្តក៏មានច្រើនការប្រកបការងារពុំមានអ្វីប្រែប្រួលបដិផ្លាស់គួរជាទីកត់សម្គាល់ទេគឺដូចសពមួយដងសម្រាប់បើជាអ្នកប្រកបរបររកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់ឡើយប្រយ័ត្នជួបរឿងសើយអស់ប្រកាសពីខ្លួនត្រូវមកដេកសោកស្ដាយរីឯបញ្ហាស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករពុំសូវល្អទេឲ្យប្រយ័ត្នជួបគូកម្មច្រើនជាងគូព្រេងឆ្នាំម្សាញ់ឆ្នាំម្សាញ់រាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតការរស់នៅគ្រោះធ្លាប់តែយាយីបានចាក់ចិញ្ឆ្ងាយហើយពេលនេះសិរីសួស្តីបានរត់ចូលមកវិញក្រាន់ជាទីកក់ក្តៅនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកដំណើរកិច្ចការងារពីព្រោះថាតែងមានការសហការពីអ្នកដទៃនិងហុចផ្លែផ្កាមកវិញក្រាន់ជាទីពេញចិត្តជានិច្ចអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកកុំសោះអង្គើយត្រូវរវះរវៃដៃជើងព្រោះមិនដូច្នេះទ្រពលៀបដែលបំរុងធ្លាក់ដល់ដៃនឹងត្រូវបោលហួសធ្លាក់ទៅលើអ្នកដទៃវិញជាក់ជាពំខានរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងមានការចេះអត់ឱនគ្នាល្អប្រពៃ
ងាកមកឆ្នាំមមីវិញឆ្នាំមមីរាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមនៅថ្ងៃនេះដួងរាសីពុំសូវល្អទេពលគឺនៅតែស្រុតចុះម្ល៉េះហើយស្ត្រីក៏បីមានការប្រយ័ត្នប្រយែងបន្តិចទើបគ្មានបញ្ហាច្រើនឡើយចំពោះការប្រកបការងារហាក់នៅត្រឹងមួយកន្លែងដែលមិនទៅមុខហើយក៏មិនថយក្រោយដែរអ្នកប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលុបដុនឡើយបើពុំនោះទេប្រយ័ត្នបានបាត់ដៃទៅទេវិលត្រឡប់មកផ្ទះវិញរីឯបញ្ហាសក្តីស្នេហាប្រស្រីមានដំណើរថយក្រោយនិងងាយមានចំនួនឈានដល់ការបាក់បែកឆ្នាំមមែរាសីក្នុងថ្ងៃនេះល្អជាមធ្យមដួងរាសីរបស់លោកអ្នកក្រឡាប់ចាក់បានប្រែមកធ្លាក់ស្រុតចុះធ្វើឲ្យដំណើរជីវិតជួបស្ថានភាពលំបាកជាងនេះនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកដំណើរការទាំងកិច្ចការងារនិងដំណើរការតកតងនិងបញ្ហាប្រកាសចំពោះអ្នកប្រកបរបររកស៊ីជួញដូរបើចង់បើកហាងថ្មីឬបដូរមុខរបរថ្មីជាឱកាសប្រពៃមួយព្រោះអាចមានការជឿនលឿនក្រាន់គប់ប្រសើរចំណែកឯសម្ព័ន្ធស្នេហាកំឡុងក្រមុំបើលោកអ្នកមិនតន់មានគូគប់អាចមានក្រុមមនុស្សភេទផ្ទុយគ្នាចាប់អារម្មណ៍ពិសេសអាចខ្លាំងជាគូគប់ទៀតផងឆ្នាំវកឆ្នាំវករាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតដំណើរជីវិតរបស់លោកអ្នកបានផ្លាស់ប្ដូរមកល្អប្រសើរវិញក្នុងថ្ងៃនេះម្ល៉េះហើយក្នុងរង្វង់គ្រួសារបើមានបញ្ហាអ្វីអាចធ្វើការដោះស្រាយនាពេលនេះបានហើយការប្រកបការងារតែងចាប់ផ្ដើមដល់ល្អនិងទទួលផ្លែផ្កាក្រាន់ជាទីកក់ក្ដៅរីឯអ្នកអាជីវករទោះមានការជួញដូរទីជិតទីឆ្ងាយតែងអាចប្រមូលភោគផលចូលផ្ទះវិញក្រាន់ត្រជាក់ចិត្តរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្ដីមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាល្អដល់ប្រពៃឆ្នាំរកាឆ្នាំរការាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតក្នុងថ្ងៃនេះជាអ៊ុនឡើងខ្ពស់ហើយនេះផ្ដល់ផលល្អសម្រាប់លោកអ្នកធ្វើអ្វីមួយពីព្រោះថាផ្លែផ្កាដែលទទួលបានមកវិញក៏ក្រន់កក់ក្ដៅបើលោកអ្នកចង់ប្រកបការងារអ្វីមួយឃើញថាពុំមានឧបសគ្គតូចធំចូលមករារាំងបិទបាំងនាំជួបការលំបាកក្នុងការដោះស្រាយច្រើនទេអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកចង់បោះទុនតូចធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពំខានចំណែកឯសម្ព័ន្ធស្នេហាកំឡុងក្រមុំមានការរីកលូតលាស់ទៅមុខហើយបើមានចំនួនពេលនេះជាឱកាសល្អក្នុងការផ្សះផ្សាឡើងវិញល្អជាទីបំផុតឆ្នាំចឆ្នាំចរាសីក្នុងថ្ងៃនេះល្អជាមធ្យមថ្ងៃនេះទោះធ្វើអ្វីក៏ដោយមិនអាចយកកំហឹងទល់កំហល់បានទេហើយត្រូវចងចាំពាក្យចាស់ពោលថាការសន្សំសេចក្តីសុខគឺជាទ្រព្យធននៅថ្ងៃនេះលោកអ្នកក៏បីធ្វើការងារសំខាន់មុនហើយធ្វើការងារចាស់ឲ្យបានរួចរាល់ព្រោះថាអាចផ្ដល់ផលល្អមកដល់លោកអ្នកយ៉ាងច្រើនមកវិញជាក់ជាពំខានចំពោះអ្នកប្រកបរបររកស៊ីជួញដូរការជួញទីជិតទីឆ្ងាយមានការថយចុះច្រើនហើយបើមានបើករបរថ្មីផងតែមិនសូវដូចបំណងប៉ុន្មានទេចំណែកឯសក្តិស្នេហាប្រស្រីមានការរីកលូតលាស់សន្សំតែបើថយក្រោយវិញឆាប់រហ័សណាស់និងពិសេសងាយបាក់បែកទៀតផងឆ្នាំកលរាសីក្នុងថ្ងៃនេះស្រុតចុះនៅថ្ងៃនេះដោយសារដួងរាសីស្រុតចុះហើយនេះលោកអ្នកមិនគប់បីតបតជាមួយក្រុមមនុស្សដែលថាស្ដីបន្ទោសឡើយដោយរក្សាសក្តិសុខវិញទៅប្រសើរក្រៅពីនេះការប្រកបការងារក៏មិនអាចប្រមាថបានដែរបើពុំនោះក៏ងាយទទួលរងការខូចខាតឬបាត់បង់ដូចគ្នាចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមិនត្រូវយកភាពឈ្នានីសឬមាត់ឌឺដងដល់អ្នកដទៃឡើយព្រោះងាយកើតចំនួនវិវាទណាស់ហើយស្រួលមិនស្រួលកើតរឿងរ៉ាវប្រកបប្រចាក់គ្នាថែមទៀតរីឯបញ្ហាស្នេហាប្រស្រីមិនត្រូវប្រកាន់ភាពមោហៈទោសៈដាក់ខ្លួននាំតែជួបបញ្ហាល្អកកឥតឈប់ឈរតែប៉ុណ្ណោះ